រីសម័យណែលៀងពាំងខោអាវយេយេតែងខ្លួនខុសគេសំពត់ខើចហើយខ្លីខ្លីបញ្ចេញពលផ្លូវពលផ្លូវណែសាច់ឡើងសោកជ័យហំសំឡើងស្រីភ័យអត់លងប្រលឹងប្រងវាខុសណាស់ទីចិនស្រីស្រីនាងគេធ្វើអ្វីយ៉ាចង់ស្រីខកពួនដំរាតាពិតបងណែយេយេដូចត្រោះជីវ៉ាយើងញ៉ាំងហឺហាក៏បានគ្រាពិតពិតជាសមមែននារីសម័យណែលៀងពាំងខោអាវយេយេតែងខ្លួនខុសគេសំពត់ខើចហើយខ្លីខ្លីបញ្ចេញពលផ្លូវពលផ្លូវណែសាច់ឡើងខោជ័យហំសំឡើងស្រីភ័យអត់លងប្រលឹងជាប្រវាខុសណែទីចិនស្រីស្រីនាងគេធ្វើអ្វីយ៉ាចង់ស្រីក៏ពួនដំរាតាពិតបងណែយេយេដូចត្រោះជីវ៉ាយើងញ៉ាំងហឺហាក៏បានគ្នាពិតជាសមមែន